សួស្តីអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែអត្ថបទកាសែតខ្លីជាមួយខ្ញុំសុជាតិភាគទី67ហើយអត្ថបទនេះគឺដកស្រង់ចេញពីកាសែតដឹកភ្នំពេញប៉ុស្តិ៍ដែលមានចំណងជើងថា New US Deportees Touchdown in Kingdom ហើយនេះគឺជាអត្ថបទដែលយើងត្រូវបកប្រែហើយខ្ញុំមានពីអត្ថបទនេះហើយនិងអត្ថបទខាងក្រោយឥឡូវនេះយើងរៀនបកប្រែពាក្យសិនថាតើមានពាក្យថ្មីៗឬពាក្យកន្លឹះណាខ្លះ Deport Deport យើងឃើញអង់គ្លេសពាក្យ Deportee ណាចឹង deport មកពី deportee មកពី deport deport បកប្រែថានិរទេសជាកិច្ចសព្ទបកប្រែថានិរទេសឬក៏បញ្ជូនចេញក្រៅប្រទេសគេហៅ deport អូខេកន្លែងនេះក៏មានដែរ deport ដល់ deportee deportee គឺនិរទេសជននិរទេសជនគឺជនឬក៏បុគ្គលដែលត្រូវបានគេបញ្ជូនចេញពីក្រៅប្រទេសគេហៅ deport portee ដូចក្នុងករណីនេះគឺប្រជាជនខ្មែរដែលរស់នៅសហរដ្ឋអាមេរិកមួយចំនួនត្រូវបានរដ្ឋាភិបាលអាមេរិកបញ្ជូនចេញមកខាងក្រៅប្រទេសអញ្ចឹងអ្នកទាំងអស់ដែលគេបញ្ជូនចេញហ្នឹងគេហៅថា deportee touchdown touchdown បើប្រែថាយន្តហោះបើយន្តហោះបើប្រែថាចុះណា touchdownយន្តហោះបើចុះបើសិនជាមនុស្សគេហៅមកដល់ណាមនុស្សគេហៅមកដល់ឧទាហរណ៍ដូចជានេះនៅក្នុងនេះ deportee touchdown in kingdom អញ្ចឹងមកដល់ប្រទេសកម្ពុជាអញ្ចឹងណាបើថាយន្តហោះចុះនៅក្នុងប្រទេសកម្ពុជាអញ្ចឹងទៅ day after ជាគុណកិរិយាបើប្រែថាជាច្រើនថ្ងៃកន្លងជាច្រើនថ្ងៃបន្ទាប់ពីឬក៏បើប្រែថាប៉ុន្មានថ្ងៃបន្ទាប់ពីណា day មាន s ហ្នឹងបើប្រែថាជាច្រើនថ្ងៃបន្ទាប់ពីឬក៏ប៉ុន្មានថ្ងៃបន្ទាប់ពី adverb of time US judge ជាតិបបជាបបរដ្ឋតុលាការ US បបប្រែសហរដ្ឋអាមេរិកអញ្ចឹងតុលាការអាមេរិកឬក៏តុលាការសហរដ្ឋអាមេរិកណាយើងបបប្រែឲ្យលយដាក់តុលាការសហរដ្ឋអាមេរិកទៅបែបប្រែធម្មតាបាក់ថាតុលាការអាមេរិកអញ្ចឹងទៅ US judge temporary adjective បបប្រែថាជាបណ្ដោះអាសន្នអូខេ temporary ជា adverb បបប្រែថាជាបណ្ដោះអាសន្នយើងមើលកន្លែងនេះជាបណ្ដោះអាសន្នឧបត្ថាំង judge temporary block បបប្រែថាបិទឬក៏រារាំងឬក៏ផ្អាកអញ្ចឹងផ្អាកបណ្ដោះអាសន្នអញ្ចឹងទៅ block ជាកិច្ចសព្ទបបប្រែថាបិទខ្ទប់ណាថាបិទមិនឲ្យចេញរួចខ្ទប់មិនឲ្យចេញទៅណារួចឧមាខ្ទប់រុនក្តាមឬក៏ខ្ទប់មាត់ទ្វារអញ្ចឹងទៅគេ block ឬក៏ដូចជារដ្ឋាភិបាលគាត់មានការរារាំងមិនឲ្យមនុស្សធ្វើចរាចរទៅណាទៅណីអញ្ចឹងគេហៅថារារាំងឬក៏រាំងស្ទះឬក៏បាំងអញ្ចឹងទៅ block set ជាកិច្ចសព្ទបកប្រែថាកំណត់ឬក៏ដាក់កំណត់អីចឹងទៅ set អូម៉ាថាកំណត់ថាឲ្យប្រមាណនាទីឲ្យវាលោតចេញអីមួយមកគេហៅថាកំណត់ឬក៏កំណត់ថា5នាក់ម្ដងគេហៅ set ណាកំណត់តែប៉ុតខ្ញុំចង់បញ្យល់ពាក្យ set the to carry អញ្ចឹងទេដល់ពេល set to carry កំណត់ឬក៏មានថារៀបចំផែនការត្រៀមដឹកជញ្ជូនណារៀបចំផែនការត្រៀមដឹកជញ្ជូនឬក៏ក្រងដឹកជញ្ជូនគេហៅ set to carry នេះបើប្រែថាដឹកជញ្ជូនបើនិយាយពីយន្តហោះនិយាយពីឡាននិយាយពីមធ្យោបាយធ្វើដំណើរមធ្យោបាយដឹកជញ្ជូនគេហៅ carry បើប្រែថាដឹកជញ្ជូនស្មើនឹងពាក្យ transport ណាអញ្ចឹង set to carry មានថាត្រៀមដឹកជញ្ជូនឬក៏ក្រងដឹកជញ្ជូនអូខេអរគុណអ្នកទាំងអស់គ្នាចំពោះការសិក្សាភាសាអង់គ្លេសជាមួយខ្ញុំសុជាតិហើយអរគុណអ្នកអង្គនេះដែលតែងតែ like តែងតែ comment ហើយនឹងតែងតែសរសើរនៅពាក្យល្អៗខ្ញុំសប្បាយចិត្តណាស់អូខេថ្ងៃនេះអូខេអញ្ចឹងយើងចាប់ផ្ដើមមើលប្រធានថាតើចាប់ផ្ដើមបកប្រែតែម្ដងយើងចេះពាក្យអស់ហើយនៅក្នុងអត្ថបទមួយខ្លីនេះអញ្ចឹងយើងមើលប្រធានក្នុងចំណងជើងនេះតើមួយណាជាប្រធានមួយណាជាកិច្ចសព្ទអូខេអញ្ចឹងយើងមើលអានេះជាប្រធាន New US Deportee ជាប្រធានហើយ Touchdown ជាកិច្ចសព្ទជួយ In Kingdom កន្លែងនេះមានន័យថានៅក្នុងប្រទេសកម្ពុជាណាប៉ុន្តែ In Kingdom កន្លែងនេះមិនមែនជានាមទេវាជាគុណកិរិយាគេហៅ Adverb of Place គុណកិរិយាបញ្ជាក់ពីទីកន្លែងអូខេអញ្ចឹងចុះវាកម្មហេតុអីក៏វាមិនមែនកម្មបត្តិបើកម្មបត្តិមានន័យថាវារឿងរងអំពើនៃការរងអំពើនៃកិច្ចសព្ទបើវាអត់រងអំពើនៃកិច្ចសព្ទទេវាមិនមែនជាកម្មបត្តិទេអញ្ចឹងណាអូខេ New US Deportee យើង Touchdown in the Kingdom អញ្ចឹង Deportee យើងចេះហើយគឺបបប្រែថានិរទេសជនឬក៏ជនដែលត្រូវបានគេបញ្ជូនចេញក្រៅប្រទេស
โอเคរួចហើយ touchdown បបប្រែថាចុះនិយាយពីយន្តហោះប៉ុន្តែបើមនុស្សបើថាមកដល់អញ្ចឹងយើងបបប្រែទាំងអស់គ្នា9 new US deportee touchdown in kingdom អញ្ចឹងនិរទេសជនឬក៏ជនដែលត្រូវបានគេបញ្ជូនចេញបបប្រែនិរទេសជនចុះនិរទេសជនសហរដ្ឋអាមេរិកថ្មីចំនួន9នាក់ touchdown in the kingdom បានមកដល់ក្រុងប្រទេសកម្ពុជាហើយឬក៏យើងបកប្រែថានិរទេសជនរបស់សហរដ្ឋអាមេរិកថ្មី9នាក់បានមកដល់កម្ពុជាហើយអូខេតោះយើងមើលអត្ថបទខាងក្រោមបន្តទៀតអញ្ចឹងអត្ថបទនេះអ្នកនរគ្នាមើលមើលតាមមួយណាជាកិច្ចសព្ទមួយណាជាប្រធានមួយណាជាកម្មវត្តអូខេអញ្ចឹងខ្ញុំមើលឃើញហើយអញ្ចឹងពីវ៉ៃនេះដល់វ៉ៃនេះគឺជាប្រធាននេះប្រធានគឺប្រវ៉ៃនេះហើយកិច្ចសព្ទគឺកន្លែងនេះកិច្ចសព្ទអញ្ចឹងណាអញ្ចឹងអាយអានេះជា adverb of time ពេលវេលា yesterday នេះបើប្រែជាពេលវេលាបើប្រែ adverb of time ជាគុណកិច្ចយ៉ាបង្ហាញពីពេលវេលាហើយអានេះ in ភ្នំពេញគឺ adverb of place គុណនាមបង្ហាញពីទីកន្លែងអូខេអញ្ចឹង9 Cambodian deported from the US arrived yesterday in Phnom Penh អញ្ចឹងយើងបកប្រែថា9 Cambodian ជនជាតិកម្ពុជាចំនួន9នាក់ដែលត្រូវបានបញ្ជូនចេញពីសហរដ្ឋអាមេរិកអូខេអញ្ចឹងជនជាតិកម្ពុជាចំនួន9នាក់ដែលត្រូវបានបញ្ជូនចេញពីសហរដ្ឋអាមេរិកបានមកដល់ទីក្រុងភ្នំពេញកាលពីម្សិលមិញអូខេអញ្ចឹងបានមកដល់ជាកិច្ចសព្ទណាកាលពីម្សិលមិញនៅក្នុងទីក្រុងភ្នំពេញប៉ុន្តែយើងបកប្រែថាបកប្រែពេលវេលាក្រោយអញ្ចឹងបានមកដល់ទីក្រុងភ្នំពេញកាលពីម្សិលមិញ Day after a US judge temporary blocked a flight to set to carry more than 50 Cambodian deportees to the kingdom អញ្ចឹង day បកប្រែថាជាច្រើនថ្ងៃបន្ទាប់ពីអូខេ day after បកប្រែថាកន្លែងនេះណា day after បកប្រែជាច្រើនថ្ងៃបន្ទាប់ពីឬក៏ប៉ុន្មានថ្ងៃបន្ទាប់ពី US judge judge បកប្រែតុលាការ US បកប្រែសហរដ្ឋអាមេរិកអញ្ចឹងតុលាការសហរដ្ឋអាមេរិក temporary block បានផ្អាកជាបណ្ដោះអាសន្នឬក៏បិទជាបណ្ដោះអាសន្ន a flight set to carry ជើងហោះហើរឬក៏ជើងយន្តហោះដែលបានត្រៀមដឹកជញ្ជូនអូខេ set to carry បើប្រែត្រៀមដើម្បីដឹកជញ្ជូន more than 50 Cambodian deportee to the kingdom more than 50 Cambodian deportee បើប្រែថានិរទេសជនឬក៏ជនដែលត្រូវបានគេបញ្ជូនចេញពីស្រុក Cambodiarបាទអូខេអញ្ចឹងនិរទេសជនកម្ពុជាចំនួន50នាក់ to the kingdom មកកាន់ប្រទេសកម្ពុជាអូខេឥឡូវយើងចាប់អត្ថបទមួយហើយយើងចូលអត្ថបទថ្មីមួយទៀតអញ្ចឹងនេះយើងមិនបាច់បកចំណងជើងទេយើងបកតែពាក្យខាងក្រោមអញ្ចឹងយើងចាប់ដើមរៀនពាក្យតែម្ដង founder បប founder គឺជាបបប្រែថាអ្នកបង្កើតឬក៏ស្ថាបនិកណាអ្នកបង្កើតអង្គការអ្នកបង្កើតសាលារៀនអ្នកបង្កើតស្ថាប័ននានាគេហៅថា founder អញ្ចឹងបបប្រែថាស្ថាបនិកឬក៏អ្នកបង្កើត founder ណាអ្នក founder នៅកន្លែងនេះ returnee បបប្រែថាជានាមបបប្រែថាជនមាតុភូមិនិវត្តឬក៏ជនមាតុភូមិនិវត្តជនដែលគេដែលត្រឡប់មកស្រុកវិញណាទាំងជនដែលគេបញ្ជូនមកស្រុកវិញទាំងមកដោយខ្លួនឯងគេហៅថា returnee បបប្រែថាជនមាតុភូមិនិវត្ត integration បបប្រែធ្វើសមាហរណជានាមបបប្រែថាសមាហរណកម្មណា integrationnew arrival បបប្រែថាអ្នកមកដល់ថ្មីអាចជាarrival បបប្រែថាការមកដល់ថ្មីឬក៏របស់មកដល់ថ្មីយល់ណាបើ new arrival បបប្រែថាបើមនុស្សវិញមនុស្សអ្នកមកដល់ថ្មីបើអីវ៉ាន់មកដល់ថ្មីអញ្ចឹងណាអញ្ចឹងអ្នកមកដល់ថ្មី new arrival court case បបប្រែថា case បបប្រែសំណុំរឿងឬក៏រឿងក្តីអញ្ចឹងណាអញ្ចឹងរឿងក្តីសំណុំរឿងតុលាការឬក៏រឿងក្តីតុលាការអីអញ្ចឹងទៅ court case focus បបប្រែថាផ្ដោតទៅលើfocus បបប្រែថាផ្ដោតទៅលើទ្រង់ល្ងីបន្តិចអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានមេរៀននេះជាមួយខ្ញុំសុជាតិ
complex ជួយឡាយផងណាអញ្ចឹងអូខេ detain detain ជាកិច្ចសព្ទបកប្រែថាឃាត់ទុកឃុំឃាំងឬក៏ដាក់គុកណា detain US immigration បកប្រែថាimmigration បកប្រែថាអន្តោប្រវេសន៍អញ្ចឹងផ្នែកអន្តោប្រវេសន៍របស់សហរដ្ឋអាមេរិកណាផ្នែកអន្តោប្រវេសន៍របស់សហរដ្ឋអាមេរិកជួយ Cambodian immigration បកប្រែថាផ្នែកអន្តោប្រវេសន៍របស់ប្រទេសកម្ពុជាប៉ុន្តែគេហៅ immigration office ការិយាល័យអន្តោប្រវេសន៍subsequently ជាគុណកិយាបកប្រែថាបន្ទាប់មកឬក្រោយមកណាអូខេតាអ្នកនគ្នាយើងមើលនៅក្នុងការបកប្រែអត្ថបទតែម្ដងអូខេអញ្ចឹងប្រយោគនេះ Bill Harrod ជាប្រធានអូខេនៅពាក្យ release មួយទៀតណា release បកប្រែថាដោះលែងឬក៏ប្រលែងឬក៏លែងណា release អូខេ Bill Harrod ជាប្រធានហើយកិច្ចសព្ទគឺ said that ជាកិច្ចសព្ទហើយខាងក្រោយនេះគឺជាព័ត៌មានបន្ថែមទៅលើឈ្មោះហ្នឹងណាអញ្ចឹងចំណែកខាងក្រោយនេះគឺកម្មបត្តិហើយកម្មបត្តិទាំងអស់ក្រោយពីអ្វីដែលគាត់និយាយពាក្យសេហ្នឹងគឺបបប្រែនិយាយអ្វីដែលគាត់និយាយទាំងអស់គឺជាកម្មបត្តិអូខេអញ្ចឹងយើងបបប្រែជាមួយគ្នាណា Bill Harrod លោក Bill Harrod founder of the Returnee Integration Support Center ជាស្ថាបនិកឬក៏អ្នកដែលជាអ្នកបង្កើតមជ្ឈមណ្ឌលគាំទ្រសមាហរណកម្មជនមិត្តភូមិនិវត្តសេតដែតបាននិយាយថាឬក៏បានមានប្រសាសន៍ថាឬក៏បានថ្លែងថា the new arrival are not covered under the US court case the new arrival មានថាអ្នកទាំងប្រមាណដែលមកដល់ថ្មីថ្មីហ្នឹងណាឬក៏គេថាក្រុមអ្នកដែលមកដល់ថ្មី are not covered under the US court case មិនស្ថិតនៅក្រោមករណីរឿងក្តីតុលាការសហរដ្ឋអាមេរិកនោះទេ which is focused ដែលផ្ដោតទៅលើ which is focused ដែលសំណុំរឿងដែលផ្ដោតទៅលើ Cambodian who were detained ជនជាតិកម្ពុជាដែលត្រូវបានគេឃាត់ខ្លួនឬក៏ឃុំឃាំង by US immigration ដោយខាងអន្តោប្រវេសន៍សហរដ្ឋអាមេរិក in the past កាលពីមុន but subsequently released it ប៉ុន្តែក្រោយមកបានដោះលែងវិញអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទាំងអស់គ្នាយើងប៉ុណ្ណឹងចុះជម្រាបលាសុខសប្បាយទាំងអស់គ្នា